អារម្មណ៍មកជួបជាមួយនឹងតារាកិត្តិយសសូមសម្លេងស្វាគមន៍ជូនដល់កញ្ញាស៊ូដាណេគុណតែមិនទិញប្រលេងតែមួយផ្លូវបែបតាខ្មៅត្រូវនឹងអើស្បែអបើទូទូជារឿងដោយឡែកមានលុយអត់លុយកុំឲ្យគេឃើញកងភ្នែកបែបខ្មៅអើស្បែកសំបែបសាមៃតែមិនទិញប្រលេងតែមួយផ្លូវរួមចាំទៅបើតិចវាតអីព្រោះរូបក៏អត់ក៏តែកូនថ្មីអត់លុយក៏ដែរក៏មកគេដឹងមិនស្វ័យរួមចាំអាវថ្មីក៏ឆាតឆាយបានតែរឿងនេះអញចឹងគឺវាយ៉ាងហ្នឹងតែងខ្លួនអញចឹងអត់លុយគេមិនដឹងខោអាវមកហ្នឹងទៀងរើអញចឹងរូបចាំងអញចឹងបងធ្វើខ្លួនយ៉ាងហ្នឹងខោអាវមកហ្នឹងទៀងលុយអញចឹងតែងតួអញចឹងអត់លុយគេមិនដឹងរឿងនេះអញចឹងគឺវាយ៉ាងហ្នឹងតែងតួអញចឹងបងធ្វើខ្លួនយ៉ាងហ្នឹងអរគុណអូអរគុណដល់ dancer ខ្ញុំជឿសរសើរដែរបងអូនស្រីដាណេនេះឈ្មោះណេឲ្យដាក់តកូលស៊ូស៊ូស៊ូដាណេឲ្យមិនចាហើយមិនវិញអត់មានអាចកលាស់ទេអីសើចតែអីឈ្មោះគាត់ទេហើយចុះដានូនោះគ្នាមិនងាប់ហ่ะខ្ញុំមើលទៅដាណេស្លៀកពាក់អញ្ចឹងដូចពួកកបយដូចជីសេះអញ្ចឹងណាអូជីសេះហ៎ហ្នឹងហើយពីដាណេជីសេះទៀតដែរអត់ក៏លើមកអារម្មណ៍ជួបជាមួយនឹងតារាកិត្តិយសមួយរូបទៀតដែលជាបរិសសង្ហាវ័យក្មេងបាទចាក្មេងមែនតើដូច្នេះសូមជួបជាមួយនឹងនាយជើមមុំអើយអើយមុំរៀងសំវិញម្លេះមិនដែលប្រទះរៀងដូចអូនទេចង្កេះរៀងស្លួចមកមានមុនស្នេហ៍ឲ្យបងសុំស្នេហ៍ផងសុំស្នេហ៍ផងបានទេមានគូហើយនៅអូមានគូហើយស្លាប់ហើយស្លាប់ហើយអូយស្ដាយរៀងអូនណាស់គុណមើលពីក្រោយដូចព្រះអង្គម្ចាស់ស្ដាយរៀងអូនណាស់អូយទ្រាំមិនបានទេបាទបាទអរគុណអរគុណហេទៅណាបាទទៅណាអត់តាមទៅប្រាប់ថាក្រោយថាច្រៀងចប់ហើយចូលទៅវិញហេចូលមកអង្គុយបាទនឹងអង្គុយហ្នឹងតែទៅក្រោយហ្នឹងអត់លុយទេណាអត់ទេតាមទៅថាច្រៀងចប់ហើយចប់ហើយកូនអញ្ចឹងហ៎បាទចប់ហើយលុយក៏ចប់ដែរអូនទៅលុយក៏ចប់ដែរនៅនៅទៅបាទនេះសួរលុយមិនបាទបាទបាទចប់បាច់បាច់ដល់លោកតាបៃតើខ្ញុំអនុម័តអូនចប់អូនទៅចុះបាយបងពូទៅបាទអីសាចាដៃចាក់មែនថៃចាក់ហីឡាញ់ជើមឲ្យដឹងមួកដឹងមកុដជើមបាយឃ្លាទៀតឡើយឥឡូវធ្វើអត់ស្គាល់គ្នាចឹងបងដាណេខ្ញុំស្រឡាញ់សលេងព្រោះហ៎បាទអឺខ្ញុំចូលសលេងអញ្ចឹងចូលសលេងអញ្ចឹងចូលសលេងអញ្ចឹងចាំបាច់តោះបងដូចមិនហីខ្ញុំចង់និយាយថាខ្ញុំចូលចិត្តសលេងអញ្ចឹងបងនេះសាច់ប្រហើបបត់គោកបន្តិចបន្តិចបានស្រឡាញ់បត់អីជាងគេបត់គោកសម័យឬបងអេសម័យហ្នឹងសម័យហ៎បាទបទចម្រៀងដែលខ្ញុំចូលចិត្តជាងគេគឺបទរបស់អ្នកស្រីហឹមស៊ីវនចំនួនវាស្រែវាស្រូវអត់ទេចំនួនដូចចំនួន 8ជាងមិនដឹង 6ជាងអត់ទេចំនួន8ជាងគាត់ច្រៀងណាអត់ទេហឹមស៊ីវនមានគាត់មានថតឆ្នាំ6ជាងណាអឺចំនួន8ជាងបទអីសូមផ្ញើសៀង សូមផ្ញើសៀង ថៃសៀងហ្នឹងមិនយកទៅផ្ទះសៀងរបស់សៃណេកំពុងតែច្រៀងហ្នឹងអូយទៀតហើយមិនដែរអូយចឹងអត់មានអីដាក់ឆ្វាយបាយទេតាបាទបាទបាទមិនជាងគងញគោកឆ្វាយសូមផ្ញើសៀងសូមនាងអូយញ័រថ្ពាល់ទៀតច្រៀងផ្ដាំតាមវីតាវាតានឹងតាចាស់ហើយគាត់ដើរអត់រួចវាចាតែឥឡូវចង់ឲ្យមើលជើមដាក់ពុកឲ្យមើលនេះគេថាពេញចិត្តបាត់ហ្នឹងចាឥឡូវច្រៀងអត់ច្រៀងអត់ច្រៀងច្រៀងមកច្រៀងតោះថ្ងៃនេះសង្សារខ្ញុំកានឹងគេហើយអើយម៉ែអើយជួយខ្ញុំបានទេព្រោះកូនកំឡោមិនមែនខ្ញុំទេគឺជារូបគេអ្នកមានទ្រព្យស្ដុកស្ដំមុងមុងស្អីមានចិត្តស្មងបានត្រឹមធ្វើសមុងគូតមុងខ្ញុំជាប់មាត់តាំងគ្រូមុងដែរផងបាទអត់ធ្វើមុងបាទចាចាអរគុណដល់អ្នកទាំងពីរណាបាទគឺបទសម្លេងនេះចម្រៀងនេះគេច្រៀងបានសម្លេងពោះណាបាទនេះគេហៅច្រៀងផ្ដាច់ព្រលឹងណាអត់ទេស្រែកនេះស្រែកនេះគេអាសាជួលណាស់ដែរបងចាគឺខ្ញុំមិនហ៊ានទេចាសម្លេងជើឆ្វាចល្អខ្ញុំឆ្ងល់បងសុះម៉ាចគាត់ថាអ្នកដែលបកែស្រែកថាច្រៀងព្រោះគាត់ថាអីអត់ជឿបើចឹងគេចាក់កជ្រូកជ្រូកស្រែកលឺដែរមិនក៏មិនព្រោះមែនទៅគាត់និយាយចឹងបាទគាត់និយាយមែនថាស្រែកអត់ព្រោះទេគាត់ថាច្រៀងស្រែកគេថាអូគាត់នឹងបកែស្រែកចាស់ព្រោះគាត់ថាបើចាញ់ស្ដាប់គេចាក់កជ្រូកព្រោះជាវលាស់វ៉ាលឺបីចិត្តងាប់អញ្ចឹងអូនឯងមិញអាស្ទីលចាក់កជ្រូកគ្មានណាធ្វើដូចទេបាទអរគុណគ្រូបាទអរគុណនេះចង់ឲ្យគ្នាឯងរិចរិលទេដើម្បីនិយាយចឹងអារីចម្រើនទេបាទទៅរិចរិលណាចាអរគុណឥឡូវចាំវគ្គក្រោយយើងនឹងបន្តជាមួយនឹងកម្មវិធីប្រកួតប្រជែងគ្នាចារវាងក្រុមពិធីករពិធីការនីនិងតារាកិត្តិយសសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់មួយ pleasure ចាចាអរលោកស្រីនាងកញ្ញាចាឥឡូវនេះយើងមកវ៉ារ៉មកជួបជាមួយនឹងប្រុសស្អាតប្រុសសង្ហាចានិងស្រីស្អាតចាស្អាតខ្លាំងណាស់នេះឥឡូវតារាកិត្តិយសទាំងពីររូបត្រូវការជ្រើសរើសបាទពិធីករពិធីការនីមួយរូបយកមួយណាដែរជើមជើមរើសសេណេអីសំខាន់ខ្ញុំទុកសិទ្ធឲ្យខាងបងស្រីគាត់ជានារីខ្មែរដ៏ទន់ភ្លន់គឺខ្ញុំផ្ដល់សិទ្ធឲ្យខាងបងស្រីមុនឲ្យទុកឲ្យទុកសិទ្ធឲ្យបងស្រីដែលជានារីអត់ទុកឲ្យសិទ្ធឲ្យបងស្រីជាបុរសទេបាទចាអញ្ចឹងកញ្ញាដាណេចាអាចជ្រើសយកឥឡូវស្រឡាញ់អ្នកណាដែរតាមនេះខ្ញុំដូចថាលងនឹងបង BIG តាំងពីដើមម៉េះសំបីតែបត់ញាក់សំបីតែវគ្គនេះប្រកួតគ្នាណាគ្នាក៏អូនឯងអូនចង់យកបងដែរម៉េចចាខ្ញុំមានអីមានអីយកទៅយកទៅយកទៅយកខ្ញុំហ៎បាទអរគុណតើបងរើមួយណាបងជីឥឡូវខ្ញុំរើសហើយខ្ញុំរើសយកនីសាអូខេបាទបើចឹងសូមអញ្ជើញអ្នកទាំង4ឡើងមកកាន់កម្មវិធីខ្ញុំបានសូមតាំងខ្លួនឯងជាគណៈកម្មការចុះអូយថៃដល់ហើយនេះជំនួយការបងជំនួយការចាតាមមកលើកដំបងផងតាមគេតាមឯងសូមឲ្យកញ្ញាថនលក្ខណាបាច់ធ្វើជំនួយការទេតែងតាំងឲ្យធំជាអាំងស្ពេចទ័រអាំងស្ពេចទ័រនេះគេបងស្ពេចត្រូអីគេស្ពេចត្រូអាំងស្ពេចទ័រអាហ្នឹងអីគេអូអាហ្នឹងដាក់ហាលថ្ងៃយោហ្នឹងស្ពេចទ័រហ្នឹងភាសាបារាំងភាសាអង់គ្លេស goblin goblin ហ្នឹងអ្នករកស៊ីកប់ខ្មោចទៀតកប់លីកកប់សាំឥឡូវចេះថាដល់ដឹងចង់ជើមដាក់ញាសាមកថ្ងៃហ្នឹងឲ្យបងស្រីបងស្រីខ្ញុំផ្ដល់សិទ្ធឲ្យបងស្រីទៀតថ្ងៃហ្នឹងឲ្យធ្វើអីក៏ធ្វើដែរឥឡូវបងស្រីធ្វើអីខ្ញុំធ្វើហ្នឹងជើមចាប់ដើមមុនណាអូនស្ដាយណាស់ដែល BIG មិនយកខ្ញុំបាទរបាំគោះរេគឺខ្ញុំលេខ1ហ្មងបាទអូអត់ទេដោបានតាបងដោបានដោបានអូខេបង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 សូមបានសូមជើមអត់អីទេ ឲ្យតែប្រកាសថារបាំគោះរ៉េ របាំគោះរ៉េនេះ ដូរបាន របាំគោះរ៉េបើសិនជាលោត នេះវិញឈប់ អេទៅទៅណែ គេនិយាយតិចសិន អត់បាច់និយាយទេ ទៅទៅ ឥឡូវអួតឈើទៅ ហើយយើងអ្នកចាំជួយគ្នាមើល អួតរបាំគោះអង្រែមិនមែនជាលេងសើចទេ របាំទាំងអស់អាចត្រឹមមកច្រូត ធ្វើរបាំច្រូតស្រូវទៅអី ឧទាហរណ៍ណា ថាពិបាកហើយ ក៏ប៉ុន្តែបើផ្លាត់ក៏មិនអីដែរ ចា តែរបាំគោះអង្រែនេះដកជើងមិនទាន់ គឺមានបញ្ហា ចា ចឹងហ្មង ចឹងហើយខ្ញុំគិតឃើញតែដូនតាយើងបកែ គាត់យកចង្វាក់ភ្លេងមកលោត លោតហើយឲ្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 យកុំឲ្យត្រូវជើង ផ្លោះទៅផ្លោះមក ល្អមើល អមើលពីសកម្មភាពអ្នកបុកស្រូវ អ្នកលោត អ្នកអីហ្នឹងគឺល្អ ល្អ របាំគោះរ៉េគឺខ្ញុំលេខ1 បាទ អូ ប៉ុន្តែនេះមិនមែនរ៉េទេ អាស័យបានខ្ញុំមិនលេង អត់ទេ ផកសុគៀបវាខូចចឹងឯង ចដូនចតាអ្នកណាយកអាហ្នឹងបុកធ្វើរ៉េ ខ្ញុំអត់លេងទេ មិនខូចចឹង មិនខូចទេ ខ្ញុំមិនលេងទេ នេះមិនគោះរ៉េណា ណែ ចូលវិញ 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 បើត ខ្លាចចាញ់ កើតមកជាកូនស្រី ប្រឹងប្រែង ខ្ញុំបើខ្ញុំឈ្នះបានអីទៅចុះ បានតែជើមទៅ បានរ៉េហ្នឹងទៅ បានមួយរ៉េមិញដូចថាវិញ បានមួយរ៉េ បានមួយរ៉េ ងាប់ហេបង ទៅជើម ដាក់គូភ្លេង តែចង់សួរ ចា នេះស្រុកខ្ញុំគេហៅណល់ទាភ្លើង អូ ថាវាសាគេលោតចឹង គេហ្មង អត់ទេ ញញញ អត់ទេ សើអ្នកណាសើព្រមព្រៀង បភ្លេច លោតត្រូវមួយ តែអត់តន់ណា គៀបហ្មង មកហើយ មកមក ខោតាមប៉ាត់ស្រីគេរំអានេះចាំអញ្ចេះច្រឡំ តោ តោះ មកបងមេជីទៅមុន អូ ជាប់ជើងនឹងបាត់ លើកអត់រួចទេ ទៀតណែណែ គេលូត យត់ឡើងសាច់គាត់បងទៅ គាត់កឹបហើយ យ៉ា អឺអឺអឺ អាយ៉ា អឺ ជាប់ អត់លុបដល់ ជើងមួយ ខ្ញុំបានជើងមួយណា អូយ បានហើយ ចឹងបានខ្ញុំថាគេមិនមែនលោតទៅមកដូច BIG ចឹងទេ គេមានក្បាច់គេ គេថយមករំអី គេចេះគេចាក់ក្បាច់គេ គេមិនមែនឯងលេង ខ្ញុំថយត ចាំមើលតែអង្រែឈប់ អាងដាក់ជើងចូល គេមើលតែបែបរគេទៅទៀតដកចេញឲ្យលឿន ជួនកាលមកចេះទាំងពីរ ជួនកាលអាលោតចេះបាត់ហ្នឹងគេយក ឥឡូវចេះ ខ្ញុំសុំឲ្យពូម៉ែលោតឲ្យខ្ញុំមើលតិចមើល ពូម៉ែចេះ សុំសេលាឲ្យនឹងបងបងបងសុគា មកមកមកតែពីរនាក់ហ្នឹង ចា សេលាសុំតិច ខ្ញុំដែរហ៎ ដកជើងណា អូយ ដកហើយ ខ្ញុំដល់គៀបជើង យ៉ា លោតបង អើយ ក៏បានលោត ទេខ្លាចមកអរគុណណាតិចតិចចុងក្រោយទៅយកក្បាលជំនួសចាឃើញថាអរគុណណាស់ដល់អ្នកទាំងពីរអង្រែខ្មែរយើងហ្នឹងគឺសប្បាយយកទៅណាយកទៅណាទុករ៉ែហ្នឹងចាទុករ៉ែហ្នឹងខ្ញុំចាត់ការវិញអូទុកដបងហ្នឹងចាណាខ្លះចាញ់ចាអត់ពុតថៃហ្នឹងថៃហ្នឹងមាននឹងអីមាននឹងអីនឹងដាក់ឲ្យបន្ទុកមិនបើគណៈកម្មការទៅលូតដែរអានេះជឿឃើញទេល្បិចរបស់យើងទៅបានណាអរគុណឥឡូវសូមឲ្យក្រុមពិធីករពិធីការនីដាក់ជូនតារាកិត្តិយសវិញម្ដងចាហើយថៃណាស់ដឹងទេឥឡូវវិញ្ញាសាខាងក្រុមទី1បានដាក់វិញ្ញាសាឲ្យលោតអង្រែខ្ញុំត្រូវការឲ្យមករុញអង្រែជាមួយនឹងខ្ញុំវិញចាមានអង្រែមានម្ដើមចាសុគាពងកាន់ចឹងហើយចាទីឲ្យមើលហ្នឹងហើយចាអានេះក៏ជាអេឡង់បាទកីឡារបស់ខ្មែរយើងដែរចាចាចាវាជីរុញខ្ញុំអត់ទៅទេណាខ្ញុំឃើញមៀតចឹងរុញខ្ញុំអត់ថយទេការដែលយើងឈររុញយើងត្រូវឈរជំហរចំកណ្ដាលខ្លួនណាចាហើយយើងកាន់នេះឲ្យជាប់ណាក្តោបវាឲ្យជាប់ហើយរុញមកនេះខ្ញុំគាត់តាមមើលនេះតាមមើលបាទខ្ញុំមិនចេញខ្ញុំមិនចេញអានេះគាត់តាអីអីបាននេះតាមួយចុងស្អី អូនៅសល់មួយរ៉េទៀតទៅ អូនស្រីអើយអូនស្រីសំមួយមកឥឡូវដល់ពេលនេះជើងកាន់វិញបាទតោះខ្ញុំអ្នករួចមកវិញតោះនេះដៃដៃគឺចាញ់នេះរកលោចាញ់ឃើញហើយរកលោចាញ់ឃើញហើយ ហើយថាឈ្នះហ្នឹងមិញឈ្នះ ចាអរគុណឥឡូវចង់វគ្គក្រោយខ្ញុំប្រកាសលទ្ធផលព្រោះថាទុកពេលវេលាឲ្យបងប្រុសដួងសុគាគាត់បូកសរុបពិន្ទុអញ្ចឹងនៅវគ្គក្រោយយើងនឹងជួបគ្នាជាបន្តសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចាសូមផ្ដល់ទូនីតិនេះជូនដល់បងប្រុសដួងសុគាបាទបងអូនដាណេហើយនឹងលោក BIG ជាមួយនឹងបងអូនស្រីកែវកនិដ្ឋាណាកែវណាម៉ាចាកែវណាម៉ាចាបានបងពិន្ទុបាទពិន្ទុប្រមាណពិន្ទុរបាំគោះអង្រែចាយើងលោតតាមក្បួនវេយ្យាករណ៍ក្រៅប្រព័ន្ធឃើញថាពិន្ទុគណៈកម្មការក៏វល់ដែរដោយសារមិនដឹងឲ្យទៅខាងណាបើវល់ដូចគ្នាទាំងអស់អញ្ចឹងគណៈកម្មការសម្រេចឲ្យពិន្ទុស្មើគ្នាបាទអូវិញ្ញាសារុញកន្លែងរុញរ៉េនេះគឺខ្ញុំក៏បានឃើញថាលោក BIG ហើយនឹងលោកចើមគឺប្រឹងប្រែងមែនទែនប៉ុន្តែឲ្យពិន្ទុទៅតាមមៀតអូបាទឃើញថាមៀតប៉ុណ្ណឹងរួចព្រងចាញ់ក្មេងផងប៉ុន្តែរឿងរុញដៃនោះគឺថាយើងចាញ់គេវិញបាទអញ្ចឹងខ្ញុំសូមឲ្យបន្ទុកស្មើគ្នាអញ្ចឹងអ្នកទាំង4អ្នកគឺបន្ទុកស្មើគ្នាបាទចាអបអរសាទរគ្មានអ្នកចាញ់គ្មានអ្នកឈ្នះចាគឺស្មើគ្នាបាទអញ្ចឹងអ្នកទាំង4អាចសហការគ្នាដើម្បីធ្វើអ្វីមួយជាចំណងដៃជូនបងប្អូនទស្សនាមុននឹងចូលដល់វគ្គកម្លែងអញ្ចេះចើមខ្ញុំជាអ្នកដែលស្មើយើងមានសិទ្ធឲ្យគណៈកម្មការរួមទាំងយើងនឹងសម្ដែងទាំងអស់គ្នាបាទមកថៃតើឥឡូវណាចេញមុនអាបាវបាទលោកសុថៃបាវបាទលោកសុថៃឯងទៅមើលហៅអ៊ំស្រីឯងមកបាទអញពិភាក្សាគ្នាបន្តិចលឺហ៎បាទអ៊ំហ្នឹងហើយទៅមើលបើសិនជានៅក្នុងកន្ទប់គោះទ្វារណាមុននឹងចូលហ្នឹងហ៎បាទគឺមិនបាច់ចូលទេគឺតែហៅពីខាងក្រៅហ្មងថាអ៊ំប្រឲ្យហៅតែបើគោះអត់មានកម្រើកអីតោះខ្ញុំចូលទៅអេកុំចូលមិនបានទេចូលមិនបានបាទខ្ញុំទៅអ៊ំណាអឺមើលឡើងចដើស្រួលចិត្តបាទបាទបាទអើអ៊ំ ស្រីអើយអ៊ំស្រីអ៊ំស្រីអើយបើកទ្វារចូលឥឡូវហើយបើគូទ្វារមិនទាន់ភ្ញាក់អញ្ចឹងអ៊ំអាអើយអ៊ំស្រីអ៊ំអាអ៊ំអ៊ំនៅផងចូលហ្មងទៅបាទអូទ្វារមើលរឹតអាវអ៊ំស្រីអាអ៊ំស្រី Yes អូយកមិញអស់កម្លាំងពេកអ៊ំហ៎អ៊ំអ៊ំប្រហែលហៅហៅទៅអីហៅអ៊ំឯងខ្ញុំមិនដឹងហៅធ្វើអីទេអ៊ំឲ្យគាត់មកប្រាប់ឲ្យខ្ញុំថាហៅអ៊ំឯងទៅជាបន្ទាន់ប៉ះតិចទៀតសិនមកប៉ះហ្នឹងមើលធ្វើអត់ភ្ញាក់តែប៉ះក្រមអូយភ្ញាក់ចុះអ៊ំមួយទៀតនោះអូខ្ញុំអូខ្ញុំទៅហៅមួយទៀតអូអ៊ំខាងនេះគេទៅមកឲ្យខ្លាក់វើយជូតសិនបាទអ៊ំអាអ៊ំអញមួយទេអញមួយទេបន្លំហ្មងអ៊ំមានការអីហើយហាត់ហើយណាអ៊ំអាអើយអ៊ំអីអាម៉ៅណាមានការអីអូភ្លេចភ្ញាក់អ៊ំអាអរុនសួស្តីអ៊ំប្រកឲ្យហៅមានការអីគាត់ហៅចង់ភាសាមើលអ៊ំនឹងទៅណាទៅស្រុកគេស្រុកអីណានោះលឿនតិចអញ្ចឹងហ៎បាទខ្ញុំញ៉ាំចូលឡាននោះអ៊ំស្រីខាងនោះគាត់ចាំមែនបាវបាទអ៊ំអើឯងវាចូលដល់កន្ទប់អត់មិញខ្ញុំគោទ្វារអត់បញ្ញាខ្ញុំអត់ចូលខ្ញុំស្រីហៅពីក្រៅអូហៅពីក្រៅហ៎អើអញ្ចឹងបានឯងទៅរកហើយហើយអើវាបាទហើយហើយហ៎ឯងហើយស្អីចូលហើយហីមិញអីចូលហើយអាបាវអាបាវចូលឯងហើយចូលហើយចូលស្អីចូលដល់ក្នុងនោះចូលដែរចូលទាំងពីរហ្នឹងកប់ចូលដល់ហ្មងហ៎ដល់ហ្មងខ្ញុំអត់សូវដល់ទេកប់មីអូនដល់ប្រេះទ្រូងអូម៉ែសូវដល់ទេអត់ទេខ្ញុំដល់ហ្មងណាម្នេះមកកដាឆាកចូលស្អីចូលហៅខ្ញុំហ្នឹងឯងចូលយូរទេប្រហែល5នាទីអូយនេះម៉ានហាក់ផែគ្នាដែរហ្នឹងឯងនិយាយច្បាស់ចូលអីនេះខ្ញុំខ្ញុំខ្ញុំគៀងខ្ញុំខ្ញុំខ្ញុំបានទៅលើឯងឲ្យវាអើយមីអូនបានក្រមស្អីគេលើក្រមលើក្រមខ្ញុំគេអ៊ំឯងទៅក្រៅហ៎អត់ទេឯងនិយាយតិចសិននិយាយយូរមែនអ៊ំយើងថ្វីត្បិតថាយើងមានបានមែនណាឯងណាខ្ញុំក៏យើងអត់មានកូនមានចៅដែរឥឡូវយើងធ្វើបុណ្យណោះឲ្យយើងសុខសប្បាយដាក់ទៀតដល់ម៉ែម៉ែវាសុំទាអាបាវបាទមើលមើលឯងសេរីមើលឯងសេរីមើលប្រពន្ធអញនេះអូយអត់ទេអូយប្រពន្ធអញនេះណែជួយមកបាទខ្ញុំចង់ជួយតែខ្ញុំអោនអត់រួចអ៊ំអើយអេអោលុយទៅអោលុយទៅអាបាវជួយផងខ្ញុំចង់ស្លាប់អូយកុំធ្វើចឹងនេះកុំធ្វើចឹងអើយចង់ហៅមកអតួមួយទៅចេញមកហើយមើលកើតទេតួនេះចេញមកខូចសាច់រឿងអស់លីងអត់ចេញមកចេញចេញមកយកដបងទុកក្នុងឡានទៅលោកប្រុសជំរាបសួរបាទមីងអុចមីងជើញតណាមកណីមីងមីងមកនេះគឺមករកក្មួយមីងបើជ្រុលទៅហៅមីងថាមីងហើយមីងមករកក្មួយមីងក្មួយក្មួយខាងណាមីងក្មេងក្មួយមួយខាងម្ដាយដើមក្មេងក្មេងមួយអានេះស្កន់ទេម្ដាយដើមស្កន់ទេក្មេងមួយអាក្មេងមួយក្មេងមួយរឿងនឹងបល់ហើយក្មួយមីងបាទក្មួយមីងវាធ្វើពិធីករនៅ CTN អាបាវបាទឯងមើលណាហេតុអីបានបណ្ដោយឲ្យជាពេកកញ្ចាស់នេះចង់មកប្រកាន់ថាយើងជាក្មួយបង្កើតប្រុងប្លន់យកទ្រព្យសម្បត្តិឬយ៉ាងណាឯងចរចាជាមួយនឹងយាយកញ្ចាស់នេះទៅអាចោឈាមថោកអាចោដួងសុគាជេរទៅជេរទៅដើម្បីឲ្យធូរទ្រូងមីងមីងជេរអាខ្លាំងជាងនឹងទៀតទៅមីកញ្ចាស់យ៉ាអាចោគូនស្វិតមីងជេរបានពីរោះណារង្វាន់ដែលខ្ញុំត្រូវឲ្យអ្នកមីងគឺដំបងនេះហើយណាមីងអាចោមាត់ស្រួចលោកសេដ្ឋីខ្ញុំស្រាយបញ្ហាឲ្យលោកសេដ្ឋីទៅចុះមីងក៏អត់បាននិយាយអស់ប្រាប់លោកសេដ្ឋីទេប៉ុន្តែក៏មានផុសតាងនៅឯដៃខ្ញុំដែរណាលោកសេដ្ឋីផុសតាងយ៉ាងម៉េចឯងបង្ហាញយើងមកយ៉ាងមានលោកសេដ្ឋីពិតជាក្មួយរបស់មីងម្នាក់នេះមែននារូបថតកាលពីលោកសេដ្ឋីនៅក្មេងឃើញហើយឬនៅឃើញទេពុទ្ធោអាចប់លេចូលហើយហើយហាមហៅអញមីងគេដឹងថាលោកសេដ្ឋីគូស្វាត់មាត់ស្រួចមកវិញគេមានផុសតាង ពុទ្ធោទេមិនពុទ្ធោអីទេអញចង់និយាយលើឯងខ្ញុំបាត់កំពីវិញហើយរូបលោករូបអ្នកមីងបាច់ទេអ្នកមីងអាបាវយើងពិតជាខុសហើយអ្នកមីងទៅលួងគាត់ទៅអ្នកមីងមិនថ្វីទេមីងបើមីងជាក្មួយមិនថ្វីទេមីងបើមីងជាក្មួយកំហុសតែមួយអើយគឺក្មួយមិនដឹងកំហុសអីតែមួយអើយគឺក្មួយមិនដឹងមិនថ្វីទេក្មួយមីងក៏មិនខឹងមិនថ្វីទេក្មួយមីងក៏មិនខឹងព្រោះក្មួយមិនដឹងហើយថាមីងជាញាតិព្រោះក្មួយមិនដឹងហើយថាមីងជាញាតិឥឡូវមីងហើយនៅទីនេះទៀតណាឥឡូវមីងហើយនៅទីនេះទៀតរួមរួមឲ្យជាញាតិនៅទាំងខ្សែថៃលោកអ្នកមីងក្មួយពិតជាដឹងខុសហើយអ្នកមីងពិតជាជេរបានពីរោះមែនពិតបានហើយក្មួយឲ្យមីងអរគុណហើយដែលក្មួយបានសរសើរមីងយ៉ាងនេះអរគុណហើយមីងណាឥឡូវសុំអូគេចែកគ្នាម្នាក់មួយអស់ហើយចឹងមានក្មួយឯងជាមួយមីងហ្នឹងហើយអូយមីងហើយនៅមិនកើតទេមីងតែលោកសុថៃនៅសំដែងទៀតអត់ជប់ហើយចប់ហើយតែរឿងហ្នឹងចប់នៅបាទតែចង់និយាយថានៅសំដែងទៀតអត់រឿងហ្នឹងតាមពិតអត់ត្រូវចប់ទេត្រូវសំដែងឯងទូលឺទូទូណាទូណីទូត្រូវសំដែងទូណាទូណីប៉ិនមីងអីគេនេះមកជេរណាដឹកនាំរឿងទៅអីអីចឹងហើយចឹងក៏ឈប់ត្រឹមហ្នឹងទៅឈប់ត្រឹមហ្នឹងទៅហើយរឿងនេះគឺថានឹងចេញ CD ថតឆាប់ឆាប់នេះហើយបាទគឺថាមិនដឹងណាទិញទេរឿងបលពេញមិនក៏ចង់ល្អដាក់ខ្ញុំទៅថៃវិញគ្រូធ្វើទៀតវិញល្អហើយរើសតួខុសហើយតួខុសមែនទេគ្រូខ្ញុំធ្វើទៅថៃវិញជ្រាបមានប្រពន្ធស្អាតហើយអត់បាវទៅដាស់ទៀតយោចអត់បាច់ចោចដូចយកខ្លាយកទៅដាស់បានប៉ាន់ខ្លួនឯងผมទៅដាស់បានប្រពន្ធស្អាតទៅចិត្តឲ្យអ្នកអើយវាអត់ដឹងថាឲ្យអាបាវចេញតួកន្លែងណាខំថាទៅឲ្យហាមទៀតវាទៀតទីបំផុតអានេះគេតួមិនមែនតែថៃគេចេញស្រែកចិត្តដូចមីស្គួតទៅចេញញ៉ាវវាយឯងកាន់ដំបងវាយដូចក្មេងដេញវាយអាក្មេងចាំលួចចាបាទលោកចាអរគុណដល់តារាកិត្តិយសរបស់យើងទាំងពីររូបចាតែបានចេញចូលរួមនៅក្នុងកម្មវិធីផ្ទះលោកតាឥឡូវនេះចាអរគុណដល់ប្អូនទាំងពីរដែលបានអញ្ជើញមករំខានកម្មវិធីរបស់យើងអើនិយាយថាចាបាទសូមអញ្ជើញមានពាក្យពេចន៍អ្វីចាបាទអរគុណទៅដល់សូមអរគុណគ្រូឲ្យវាបាទសូមអរគុណលោកគ្រូបាទអរគុណលោកគ្រូដែលបានជួយនិយាយមែននិយាយលេងខ្លះជើនិយាយលេងបងស្រីបានជួយទ្រទ្រង់សិល្បៈយើងឲ្យកាន់តែរីកចម្រើនហើយអរគុណបងប្រុសបងស្រីទាំងអស់បាទកម្មវិធីផ្ទះលោកតាបាទជាតារាកិត្តិយសនេះគឺខ្ញុំបាទជាលើកទី1បាទទី1ខ្ញុំដែលធ្វើតារាកិត្តិយសនោះហើយចង់បានលើកទី2លើកទី3អត់ជើមានមកអត់ថាគាត់ទៅហៅទៀតចឹងហ៎អត់ឲ្យលុយក៏មកដែរហើយសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារបាទពុកម៉ែបងប្អូនកំពុងតែទស្សនានៅទីនេះដូចជានៅតាមគេអដ្ឋានហើយពុកម៉ែបងប្អូនដែលមិនបានទស្សនាផងដែរអរគុណចាអរគុណសូមជ័យបងស្រីដានីចាចាសូមអរគុណដល់ពិធីករទាំងអស់គ្នាចាទាំង4រូបព្រមទាំងចាអរគុណដល់លោកគ្រូអ្នកភ្លេងចាហើយនឹងបងប្អូនអ្នកភ្លេងខាងសម័យបុរាណចាចាសូមអរគុណច្រើនចាចាអរគុណហើយអ្នកខាងក្រោយថៃកើតទុកមិនសុខចិត្តរឿងអីអូគេដល់ពេលគេសោះអត់ប្រាប់បางทีអត់ដឹងលេងអត់ទេឲ្យគ្នាទៅមួយរឿងមិញអត់មានបានអីសោះប្រៃប្រពន្ធទៅឈ្មោះពេលដល់ពេលបានអារឿងគេអាណិតទៀតមានសមត្ថភាពអីសោះវាធានាចឹងហ្មងមកឈុតនេះឯងនេះលាក់ឆុង ដល់ដល់ណា ចាំទឹកក្រោយបងចាំទឹកក្រោយទឹកក្រោយចាំជួបបងប្អូនឥឡូវជួបវគ្គក្រោយសម្រាប់ឆាប់ឆាប់ទៅនាំឈឺចាប់ទៅចាអរគុណសម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែសិន